អីរីបានធ្វើការនៅក្នុងប្រទេសកម្ពុជាគិតមកដល់ពេលនេះរយៈពេល30ឆ្នាំហើយគោលបំណងសំខាន់របស់អីរីគឺការផ្សព្វផ្សាយនៅពូជស្រូវថ្មីថ្មីជាពិសេសគម្រោងនេះគឺការជំរុញកសិករទទួលយកនៅពូជថ្មីដែលធន់ទៅនឹងលក្ខខណ្ឌអំណោយផលជាពិសេសគឺគោលរាំងស្ងួតទឹកជំនន់និងការធន់ទ្រាំទៅនឹងសមាជិកចង្រៃនានាកម្មការងារសំខាន់របស់អីរីដែលបានធ្វើបច្ចុប្បន្ននេះគឺការភាពទី 1 គឺតាក់ទងទៅនឹងការជំរុញការផ្សព្វផ្សាយពូជថ្មីគឺយើងបានផ្សព្វផ្សាយពូជថ្មីទៅដល់កសិករជាង 10,000 នាក់ ហើយយើងហៅថាមានលិខិតហ្នឹងប្រហែលជាង 10,000 ផលិតក្របស្រូវដែលមានគុណភាពល្អឆ្លើយតបទៅនឹងតម្រូវការរបស់កសិករនៅក្នុងតំបន់ហើយនឹងការនាំអង្គការចេញទៅកាន់ទីផ្សារអន្តរជាតិបាទជម្រាបសួរខ្ញុំបាទឈ្មោះអុកអាការ៉ាជាបុគ្គលិកអង្គការស្រាវជ្រាវដំណាំស្រូវអន្តរជាតិហៅកថាអ៊ីរី ហើយខ្ញុំទទួលបន្ទុកក្នុងខេត្តសៀមរាបនិងតាមូលហើយក្នុងការផ្សព្វផ្សាយពូជស្រូវរបស់គម្រោងមួយឬហៅថាគម្រោងជំរុញការប្រើប្រាស់ពូជស្រូវដែលធន់ទ្រាំទៅនឹងលក្ខខណ្ឌអំណោយផលនៅក្នុងប្រទេសកម្ពុជានិងប្រទេសនេប៉ាល់ហើយយើងមានធ្វើការចែកផ្សព្វផ្សាយពូជស្រូវដែលធន់នឹងលក្ខខណ្ឌអំណោយផលទៅឲ្យកសិករដែលត្រូវការពូជស្រូវនៅក្នុងតំបន់ដែលមានបញ្ហាទាំងអស់ហ្នឹង បាទលក្ខខណ្ឌអំណោយផលនឹងមានដូចជាភាពរាំងស្ងួតនិងទឹកជំនន់ហើយយើងក៏មានធ្វើការសហការជាមួយនឹងមន្ទីរកសិកម្មខេត្តសៀមរាបផងដែរក្នុងការសហការគ្នាធ្វើស្រែបង្ហាញក្នុងការផ្សព្វផ្សាយពូជស្រូវថ្មីដល់កសិករក្រៅពីនេះយើងក៏មានការពិសោធន៍ជីសម្រាប់ធ្វើការសិក្សាលើឥទ្ធិពលនៃកម្រិតប្រើប្រាស់ជីផ្សេងៗ Welcome to our booth, everyone. I would like to introduce myself. My name is Sinat. I work as M&E specialist at IRRI Cambodia office. So today I would like to introduce everyone to our project we call Accelerating Adoption of Stress Tolerant Rye Variety for Small Landholder Farmers in Cambodia. And these are our three varieties that are very popular in this target area. So as you can see here, this is we call Karumdua varieties. And this is San Pidao variety. San Pidao variety is also the famous variety after Karumdua varieties. This one is Car 15. Car 15 between 4 tons to 7.4 tons per hectare. Now I would like to introduce you. You can see in front of us here, we call seed mini kit. Seed mini kit here, we use it package for the rye seed between 2 kilogram to 5 kilogram. So farmer who are willing to receive our seed, we will provide training course to them and we will invite them to go to as a group, to have a group of farmer, and we will train them during that time, maybe once mornings, and then we will distribute seed to farmer. In case if farmer they really prefer different varieties, we will give them based on what they like. So we will choose or we will select the farmer, progressive farmer, based on the farmer are very active in doing rice seed production and they are really interested to use or adapt our technology and they really willing to use our different varieties. Cambodia also have a booklet publication that talk about paddy seed production and post-harvest technology. This is a word written in Khmer which is good for farmer to understand. And also we have distributed this two kind of booklet and farmer note about 10,000 farmer already. Besides this, we also have a Rice Today magazine that is published by IRRI headquarters. So this magazine is distributed to our international and local partner every 3 months. ខ្ញុំបាទឈ្មោះតាន់ជាថាជាប្រធានកាយឡ័យកសិកម្មក្រុងចុងឆ្នាំ 2016 ដើមឆ្នាំ 2017 នេះ
កសិកម្មក្រុងសៀមរាបបានមានកិច្ចសហការពីគម្រោងអ៊ីរីបានធ្វើបង្ហាញពូជស្រូវដែលមានអាយុការខ្លីដល់កសិករដើម្បីធ្វើការពង្រីកពូជសម្បត្តិឈ្មោះហឺពុតនៅភូមិជ្រៀវសង្កាត់ជ្រៀវកោះជ្រៀវខេត្តសៀមរាបហើយនេះខ្ញុំសប្បាយចិត្តណាស់ដែលបានកសិកម្មនិងអង្គការអ៊ីរីក៏ចុះជួយការផ្ដល់ពូជល្អពូជស្រូវល្អដល់ខ្ញុំចុះហើយឲ្យបង្ហាត់បរិយាខ្ញុំធ្វើតាមលក្ខណៈចេញទេសកសិកម្មខ្ញុំថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះវិទ្យាស្ថានស្រាវជ្រាវយើងហៅថាកាឌីទី2គឺអគ្គនាយកដ្ឋានកសិកម្មមន្ទីរកសិកម្មខេត្តការចល័យកសិកម្មស្រុកគ្រប់ស្រុកព្រមទាំងអាជ្ញាធរជាពិសេសឃុំនិងភូមិដែលយើងបានធ្វើការយ៉ាងជិតស្និទ្ធជាមួយពួកគាត់